របៀបផ្ញើអ៊ីមែលបន្តទៅកាន់អ្នកផ្សេងទៀត Forward email Forward email គឺសម្រាប់ផ្ញើសារដែលយើងបានទទួលហើយ យកសារនោះផ្ញើបន្តទៅអ្នកផ្សេងទៀត ទី1គឺយើងចុចលើ Inbox និងជ្រើសរើសយកពាក្យ email ដែលអ្នកចង់ផ្ញើបន្ត រួចចុចត្រង់ Forward បាទរួចចុច Send តែម្ដងតោះអញ្ចឹងយើងចាប់ផ្ដើមមើលទាំងអស់គ្នា ទី1ខ្ញុំ sign in email របស់ខ្ញុំមួយសិនណាអញ្ចឹងឧទាហរណ៍ថាយុនស៊ីវថា @yahoo.com បាទអញ្ចឹងក្រោយពីយើងវាយ username និង password ត្រឹមត្រូវហើយយើងចុចពាក្យថា sign in អញ្ចឹងក្រោយពីយើង sign in រួចយើងចុចលើពាក្យថា mail បាទរួចខ្ញុំចុចលើ inbox បាទអញ្ចឹងខ្ញុំមើលឃើញព័ត៌មានមួយនេះគឺ info@newdaytech.com super discount for web design ខ្ញុំคลิกលើ website ដែលខ្ញុំបានទទួលនេះមកបាទអញ្ចឹងយើងមើលក្នុងនេះ super discount for web design អញ្ចឹងដោយសារអក្សរយើងតូចពេកយើងពិបាកមើលអញ្ចឹងណាអញ្ចឹងទី1ដូចថាអក្សរយើងមើលអត់ឃើញមានខ្មែរហងមានអង់គ្លេសយើងចង់បាទសិនបន្តទៅមិត្តភ័ក្តិយើងឲ្យទទួលបានឱកាសពិសេសនឹងដែរអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា forward បាទអញ្ចឹងយើងចុចទៅគឺយើងផ្ញើទៅមិត្តភ័ក្តិរបស់យើងមកឧទាហរណ៍ថាខ្ញុំចង់ផ្ញើទៅ net.saver បាទ @yahoo.com បាទ subject ដដែលបន្ទាប់មកទៀតខ្ញុំមើលក្នុងនេះយើងសួរថាបាទ friend ឬក៏យើងអាចដាក់ទៅបើយើងមិត្តជិតឆ្ងាយ friend please បាទ see mail below for web បាទ design បាទ super discount from ស៊ីវថាយុនស៊ីវថាបាទអូខេអញ្ចឹងគឺយើងមាននេះហើយ please see my below for web design super discount អញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា send ទៅពេលហ្នឹងគឺបាទឯកសារទៅដល់មិត្តភ័ក្តិយើងតែម្ដងអញ្ចឹងយើងចង់ផ្ទៀងផ្ទាត់មើលថាតើគេបានទទួលអ៊ីមែលយើងឬក៏អត់ net saver ហ្នឹងអញ្ចឹងយើងបាទ sign out សិនបាទអញ្ចឹងខ្ញុំ log មួយទៀតគឺ sign in បាទរួចខ្ញុំវាយ email របស់លោក net saver បាទរួចវាយ password ឲ្យត្រឹមត្រូវផងដែររួចចុចពាក្យថា sign in បាទអញ្ចឹងក្រោយពីយើង sign in រួចហើយគឺយើងចុចលើពាក្យ mail នេះតែម្ដងបាទអញ្ចឹងយើងចុចមើលត្រង់ inbox នេះបាទអញ្ចឹងនេះយុនស៊ីវថាហ្នឹងគាត់បាន forward មកអញ្ចឹងយើងចំណាំ for mail ដែលគេបាន forward ឲ្យគឺផ្ដើមដោយ subject ដាក់ពាក្យថា FW មកពាក្យថា forward រួចយើងคลิกលើនឹងមើលមកបាទអញ្ចឹងយើងអាចមើល email នៅខាងក្រោមនេះក៏បានដែរនេះគេដាក់មក Hi friend free see mail below for web បាទ design បាទ super discount អញ្ចឹង from យុនស៊ីវថាអញ្ចឹងយើងមើលក្នុងនេះយើងមើលមកគេថាបើករណីយើងមើលអត់ច្បាស់គឺធ្វើដូចអ្វីដែលខ្ញុំបានប្រាប់ពីមុនអញ្ចឹងគឺយើងអាច copy នៅទិន្នន័យទាំងអស់ហ្នឹងរួចយើងបើក Microsoft Word យើងមកបាទអញ្ចឹងរួចហើយយើងចុចលើ mouse ស្ដាំយកពាក្យ paste នេះចេញព័ត៌មានប៉ុណ្ណឹងមកហើយអញ្ចឹងគឺដាក់មកជំរាបសួរក្រុមហ៊ុន udaytech.com នឹងមានការបញ្ចុះតម្លៃពិសេសចំពោះអតិថិជនដែលទិញសេវាកម្មបាទរចនាគេហទំព័រហៅថា web design នោះក្នុងខែនេះ web design គិតតម្លៃពិសេសតែ$50ប៉ុណ្ណោះព័ត៌មានលម្អិត077938931សូមអរគុណបាទអញ្ចឹងនេះជាព័ត៌មានដែលយើងបានផ្ញើទៅម្នាក់ទៀតអញ្ចឹងគឺយើងអាច គេអាចទទួលបាន email ពីយើងហើយអញ្ចឹងលក្ខណៈពិសេសដែលយើង forward ទីគេទី1គឺក្នុង subject នេះគឺផ្ដើមដោយ SW ទី2គឺព័ត៌មានខាងក្រោមនេះយើងចង់ដឹងថាអ្នកណាដែលផ្ញើឲ្យទៅមិត្តភ័ក្តិរបស់យើងយើងមើលនេះដំបូងបំផុតគឺ from info@newdaytech.com គឺគាត់ send ទៅឲ្យយុនស៊ីវថា @yahoo.com បន្តមកទៀតបានអ្នកហ្នឹងគឺ forward send email ហ្នឹងឲ្យយើងនេះគឺយើងទទួលបានពីយុនស៊ីវថាហ្នឹងកាន់យុនស៊ីវថាហ្នឹងគាត់ forward បន្តទៅឲ្យ netsaver@yahoo.com បន្តទៀតអញ្ចឹងនេះគឺជាព័ត៌មានលម្អិតដែលយើងបានមកពីបាទ email បន្ត។